នៅរសៀលថ្ងៃទី17ខែវិច្ឆិកានេះអតីតអ្នកយកព័ត៌មានវិទ្យុអស៊ីសេរីចំនួន2រូបគឺលោកអ៊ួនឈិននិងលោកយៀងសុជាមតាត្រូវបានកម្លាំងនគរបាលរាជធានីភ្នំពេញនាំខ្លួនមកកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យព្រះអាជ្ញាបន្តធ្វើការសាកសួរដើម្បីស្វែងរកបទចោតបន្ទាប់ពីធ្វើការសាកសួរអស់ពេលមួយល្ងាចពេញនៅម៉ោងប្រមាណជាង5ល្ងាចនេះតុលាការបានផ្អាកការសាកសួរហើយសម្រេចបញ្ជូនខ្លួនអ្នកទាំងពីរទៅឃុំខ្លួនបណ្ដោះអាសន្ននៅឯស្នងការនគរបាលរាជធានីភ្នំពេញវិញដើម្បីរងចាំការសាកសួរបន្តនៅថ្ងៃស្អែកទៀតអតីតអ្នកយកព័ត៌មានវិទ្យុអស៊ីសេរីគឺលោកអ៊ួនឈិននិងលោកយៀងសុជាមតាត្រូវបានកងកម្លាំងសមត្ថកិច្ចចាប់ខ្លួននៅផ្ទះសំណាក់មួយនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញដោយសមត្ថកិច្ចបានដាក់ការសង្ស័យថាអ្នកទាំងពីរបានលួចផលិតព័ត៌មានពីប្រទេសកម្ពុជាផ្ញើទៅវិទ្យុអស៊ីសេរីនៅសហរដ្ឋអាមេរិកវិទ្យុអស៊ីសេរីបានបិទការិយាល័យរបស់ខ្លួននៅប្រទេសកម្ពុជាកាលពីចុងខែកញ្ញាកន្លងទៅបន្ទាប់ពីមានបញ្ហាប្រឈមជាមួយរដ្ឋាភិបាលក្រោយការបិទការិយាល័យនេះក្រសួងព័ត៌មានកម្ពុជាបានប្រកាសចាត់វិធានការបើសិនជាបុគ្គលិកវិទ្យុអស៊ីសេរីនៅតែបន្តចោះយកព័ត៌មានតទៅទៀត